គ្រោះធម្មជាតិនៅក្នុងសហរដ្ឋអាមេរិកមិនកើតមាននៅគ្រប់រដ្ឋនោះទេក្នុងចំណោម50រដ្ឋរបស់សហរដ្ឋអាមេរិកគឺមាន10រដ្ឋដែលមានព្យុះចូលច្រើនជាងគេនៅក្នុងចំណោម10រដ្ឋនោះមានដូចជារដ្ឋ Florida, Texas, Louisiana, North Carolina, South Carolina, Alabama, Georgia, Mississippi, New York and Virginia ទាំង10រដ្ឋនេះគឺមានព្យុះចូលភាគច្រើនជាងគេបាទនៅក្នុងចំណោម50រដ្ឋប៉ុន្តែមិនមែនមានន័យថារដ្ឋផ្សេងមិនមានព្យុះសោះទេសម្រាប់រដ្ឋត្រជាក់រដ្ឋដែលធ្លាក់ស្នូក៏មិនងាយស្រួលនៅក្នុងការរស់នៅប្រមាណដែររដ្ឋនោះក៏អាចមានព្យុះគេហៅថា snow storm បាទព្យុះព្រិលតកអីចឹងទៅហើយការរស់នៅបើតាមខ្ញុំមើលឃើញនៅក្នុងវីដេអូណាចំពោះរដ្ឋដែលធ្លាក់ snow ធ្លាក់ព្រិលបាទគឺមានការពិបាកក្នុងការរស់នៅមួយបែបទៅបាទនៅពេលដែលព្រលឹមឡើងងើបមុនចេញទៅធ្វើការត្រូវធ្វើការកោះតកកោះអីសិនហើយចំពោះការរស់នៅគឺយើងយ៉ាភាគច្រើនគឺបើកម៉ាស៊ីន heat ម៉ាស៊ីនកម្ដៅនៅក្នុងផ្ទះអីចឹងទៅហើយចេញទៅណាមកណាគឺត្រូវតែឃ្លុំជិតរហូតពាក់សំដៃមានអាវចាគិតធំធំបាទគឺវាមានផលវិបាករបស់វារៀងរៀងខ្លួននិយាយរួមនៅប៉ែកខាងអឺរ៉ុបគឺវាភាគច្រើនគឺយើងជួបនៅគ្រោះធម្មជាតិច្រើនបើមិនព្យុះភ្លៀងខ្យល់ទេក៏ព្យុះធ្លាក់តកអីចឹងដែរអូខេបាទនេះគឺជាចម្លើយដែលខ្ញុំឆ្លើយចំពោះបងម្នាក់ដែលគាត់បានសួរថាថាតើនៅក្នុងសហរដ្ឋអាមេរិកមានព្យុះភ្លៀងមានគ្រោះធម្មជាតិនៅគ្រប់រដ្ឋដែរឬទេបាទបើមិនយើងនិយាយទូទៅគឺអាចមានគ្រប់រដ្ឋដែរប៉ុន្តែវាអាចរត់10ទាំង10រត់នេះគឺព្យុះបែបផ្សេងបែបខ្យល់ភ្លៀងអីចឹងទៅប៉ុន្តែរត់ផ្សេងៗអាចជួបនៅព្យុះតកព្យុះអីចឹងទៅបាទនេះគឺជាអ្វីដែលខ្ញុំបានស្រាវជ្រាវនៅលើអ៊ីនធឺណិតបាទអូខេខ្ញុំមានចម្លើយប៉ុណ្ណឹងចំពោះព្យុះដែលចូលភាគច្រើនណានៅតាមនៅក្នុងសហរដ្ឋអាមេរិកគឺមានតែ10រត់ទេដែលចូលច្រើនបាទអូខេចឹងអរគុណសង្ឃឹមថាវីដេអូនេះនឹងជួយឆ្លើយទៅសំណួរបងម្នាក់ដែលគាត់បានសួរមកខ្ញុំជួបគ្នានៅវីដេអូក្រោយ Complete Follow for more